จมิบสัวเนี่ยกระปงสปุยตังอาคณีสอกสบายอาจ้าบาสอกทัวร์ได้เจตังอาคณีจ้าอากุลพญาใบดงจูนบองโอนตังอาคณีแหนมวยแหนมวยนะปีเหรอปีกับบ้านได้จ้าจ้าอากุลจันอาลื้อยังรอมเลงตังอาคณีนะดับเบิลสบายตังอาคณีโอเคโอเคจ้าอากุลรอมเลงสบายตังอาคณีได้ต่อเตยจูบบองโอนมาดองให้มาดองติดคือสบายจัดเมนเทนจ้ะออกก้นสำหรับการความตรงของนายนมีบัตรจำเรียงติดนะอตอนอัดทำนั่งไงโอเคอะไรดีๆจมูกบัตรจำเรียงเชียร์มันตาเตี้ยไม่เนี่ยต้องกด
ុណចាអរគុណចាអរគុណច្រើនសម្រាប់ការគាំទ្រឥឡូវស្រឡាញ់ពេញបេះដូងអ្ហ៎បេះដូងសាកធ្វើមើលប៉ុណ្ណាបេះដូងអូអរគុណចាអរគុណឥឡូវរីករាយបាត់ជំនាញជាបន្តទៀតសូធ្វើគ្រប់យ៉ាងមិនកេងអាងប្រអំណាចធ្វើបាបប្រពន្ធឲ្យឈឺរីងរៃព្រោះក្តីប្រាថ្នារបស់មនុស្សស្រីគ្រប់គ្នាចង់បាននោះគឺប្តីដែលចេះគោរពប្រពន្ធប្តីដែលចេះឲ្យតម្លៃប្រពន្ធប្តីដែលចេះស្រឡាញ់ប្រពន្ធចេះស្នាក់ស្នំដល់នៅក្តីសុខប្តីដែលចេះគោរពប្រពន្ធប្តីដែលចេះឲ្យតម្លៃប្រពន្ធប្តីដែលចេះស្រឡាញ់ប្រពន្ធចេះស្នាក់ស្នំដល់នៅក្តីសុខប៉ុណ្ណឹងបានអូនឹងសុំតែ Fit Family Fit Family Fit Family ពាក់មង្គល Fit Family Fit Family Fit Family បាយយកយក Fit FamilySweet family sweet family សពសម្បត្តិ sweet family នឹងកើតមានគ្រប់ក្រុមគ្រួសារពីប្តីប្រពន្ធចេះឲ្យថ្លៃលា sweet family sweet family ពាក់មង្គល sweet family sweet family sweet family បាយយកយក sweet family sweet family sweet family សពសម្បត្តិ sweet family នឹងកើតមានគ្រប់ក្រុមគ្រួសារពីប្តីប្រពន្ធចេះឲ្យថ្លៃគ្នាអរគុណចា៎អរគុណច្រើនសម្រាប់ការគាំទ្រនៅមានជំនាញមួយបាត់ទៀតសូមចេញរីករាយជាមួយគ្នាដោយតាតៃចា៎នឹង
chăm thơ ấy bởi vì lý đòi hỏi khi em đang thân em cũng bông để liếp chăm luôn à rong bên nâng ngô play kênh rạc nhỏ luôn come on break it down come on break it down turn off the light put your hand in the air turn off the light put your hand in the air turn off the light put your hand in the air turn off the light put your hand in the air burn up your body burn up your mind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 រៀងខ្ញុំទៅប៉ុណ្ណឹងខ្ញុំមិនដែរបងប្អូន family sweet family បងប្អូនអាចអត់អាចអត់បងប្អូនរៀងចឹងក៏តែងខ្លួនចឹងដែរណាបាទអត់បញ្ហាអត់ខ្ញុំបានប៉ុណ្ណឹងហ៎ចឹងហ៎ sweet family sweet family sweet family អីឡេអីឡេសុំឲ្យបងធ្វើសសរឲ្យអូនប្រុសរួមអូនតោះតោះតោះអាចបានអាចបានបងសសរនេះធំណាសសរមកតោះបាទតោះតោះបងបងសំភ្លេងភ្លេងតោះតោះតោះឲ្យច្បាស់មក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 មុខសិនរួមបែបស្រាលស្រាលតោះ2 3 Sweet family Sweet family អមអមអមតោបកលរៀបយ៉ាតោះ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 1 2 3 Sweet family Sweet family Sweet family ha ha Sweet family Sweet family Sweetគាត់ច្រើនបាទពិតជាមានទេពកសមែនបែបបងអារម្មណ៍យ៉ាងម៉េចបងអាចៀមតាមច្រមុះទេបងទុកអារម្មណ៍ទុករំបងតុនផ្លន់អស់បងប៉ុណ្ណឹងតែគេគេហោមឡើងលោយគេពីស្វាយតែសាហត់តែដៃជួយគាត់មួយអេយ៉ាងណាក៏សុបាយណាបាទរីករាយចាបាទអស់សំសាក្រុមរស់ហើយមិនតែគាត់ម្នាក់ឯណាអស់ហូបគ្នាប្រកែទាំងអស់សុទ្ធតែមានសមត្ថភាពចាខ្ញុំសុំរៀងបាញ់បានបានធ្វើអូនណា 50% ក៏បានខ្ញុំមើលពី Sweet family Sweet family Sweet family បាត់បាត់ចង្កេះតាបាត់ហ្មងបាត់ចង្កេះអត់ទេគាត់បងបលចង្កេះរៀងរាវចារាវរាវរត់ចង្កេះអត់ទេរាវរាវរត់ចង្កេះអត់ឃើញបាទគេប៉ះណាបងបលបងបលរួមបានដោយបងប្អូនណាប្រកាសជំនាញរៀងដោយបងប្អូនគេបានរួមរាល់ថ្ងៃដោយហាត់ប្រានអញ្ចឹងខ្ញុំនឹងហាត់ចាហាត់មួយនេះសាអូបាទតែនិយាយគ្នាស្អាតតែហាត់ប្រានអូខេតោះសុំគាស់មួយបាទហេឥឡូវជូនមួយណាជូនមានណាដៃ100ចាបៃតាជើង1000ហើយថ្ងៃហ្នឹងយកដៃមកតែ2ក្នុងនាមបងជាបៃតាជើង1000សុំជួយតែសុំគោះឲ្យមានដៃ100បាទសុំគោះមកគោះសុំយកដៃគោះមកណាកុំយកជើងគោះអូនអូនអូនអត់ទៅមែនណាខ្លាចគាត់យកជើងគោះបានអរគុណហើយសុំជើងញ៉ាំបងតើបងប្អូនមានខារ៉ាបាលអរគុណបងប្អូនតោះញ៉ាំបងគ្នា
ចាអូឆ្ងាញ់មែនតើចាអរគុណណាស់នីសាតែងតែផ្ដល់វត្តមានចូលរួមមកជាពិសេសធ្វើឲ្យបងប្អូនយើងសប្បាយចាបទចម្រៀងពីរោះព្រោះច្រើនមើលសួរបងប្អូនណាខ្លះជា fan សុគន្ធនីសាអូទាំងអស់គ្នាអរគុណច្រើនអរគុណបងឥឡូវមានអីចង់ឆ្លើយតបទៅកាន់ fan របស់យើងចាអរគុណសម្រាប់បងប្អូនទាំងអស់ដែលបានគាំទ្ររួមវិញខ្ញុំហើយជូនពរណាក្នុងឱកាសឆ្នាំថ្មីសូមឲ្យទាំងអស់គ្នាបានសុខសប្បាយសំណាងល្អគ្រប់ក្រុមគ្រួសារជាពិសេសជោគជ័យនៅក្នុងឆាកជីវិតមានតែរឿងល្អល្អនិងសុខសុភមង្គលផងដែរណាចាអរគុណអាតែដៃមួយចាអរគុណបងប្អូនណាចាអរគុណ Swiss Family អរគុណក្រុមរួម